បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពាក្យពណ៌នឹងការដាក់រូបភាពដូចជា Channel Profile ឲ្យបងប្អូនអរគ្នាអញ្ចឹងបងប្អូននេះអាចប្រើប្រាស់ជាមួយនឹងជ្រោមនេះបានដើម្បីដំឡើងបាទហើយនៅពេលដែលបងប្អូនចូលអញ្ចឹងហើយបងប្អូនកុំភ្លេចណាខាងលើនេះសូមជ្រើសរើសពាក្យថា Desktop Size បាទប្ដូរទៅជាទម្រង់ Computer ហើយបងប្អូននេះសូមវាយពាក្យថា youtube.com បាទ youtube.com បាទនេះជាទម្រង់កុំព្យូទ័របងប្អូនណាដែលប្រើទូរស័ព្ទទម្រង់កុំព្យូទ័រក៏ចេញបែបនេះបាទអូខេអញ្ចឹងយើងត្រូវទៅកលេចមើលឲ្យច្បាស់ថាវាទៅជាទម្រង់កុំព្យូទ័រហើយបងប្អូនណាតើណាយើងអត់ទម្រង់កុំព្យូទ័រយើងពិបាកគ្រប់គ្រងបាទបន្តមកទៀតបងប្អូនសូមចុចសញ្ញា icon នៅលើរូបភាពរបស់យើងនេះអក្សរ R នេះគឺឈ្មោះ channel របស់យើងបាទដែលយើងបានបង្កើត channel ហើយបងប្អូនណាអញ្ចឹងបងប្អូននេះសូមចុចពាក្យថា your channel ខាងលើគេបំផុត your channel ដើម្បីចូលមកកាន់ channel YouTube បងប្អូនទាំងអស់គ្នាបាទបន្តមកទៀតបងប្អូនសូមចុចពាក្យថា custom channel បាទសូមចុច custom channel ពេលនោះវានឹងរុញបងប្អូននេះចូលមកកាន់ YouTube Studio បាទនេះបើសិនជាបងប្អូននេះបានដំឡើងកម្មវិធី YouTube Studio នៅក្នុងទូរស័ព្ទដៃបងប្អូនទាំងអស់គ្នាវានឹងរុញមកដល់ Studio ឥឡូវយើងរងចាំទាំងអស់គ្នាតើវាចេញរបៀបម៉េចបាទនេះទម្រង់ Studio អញ្ចឹងបងប្អូនសូមចុច click វាចោលមួយបាទអូខេតមកទៀតបងប្អូនសូមកលែកមើលខាងនេះខាងក្រោមនេះមានតាក់សញ្ញាដូចសញ្ញាសល់ណាបាទកន្លែងហ្នឹងហើយដែលជាកន្លែងដែលបងប្អូនដាក់រូបភាពបាទនេះកន្លែងនេះណាបាទសូមចុចពាក្យថា branding បាទខាងលើនេះខាងលើនេះគឺជារូប icon របស់ channel យើងដែលគេហៅថា channel profile បាទយើងអាចដាក់រូបភាពរហូតដល់4មេកាបៃបាទ list than ណាក្រោម4មេកាបៃនេះឥឡូវយើងចុច upload បាទដោយសាររូបភាពខ្ញុំនេះធំធំហ่ะបាទអញ្ចឹងខ្ញុំអត់អាចបង្ហាញបានទេណាអញ្ចឹងខ្ញុំជ្រើសរើសរូបភាពខាងលើនេះមួយដើម្បីបង្ហាញបងប្អូននេះបាទនេះអូខេបាទហើយតម្រងនេះពិបាកអង្កលតិចយើងត្រូវមានកម្មវិធី app ដើម្បីបង្កើតនៅទម្រង់ជ្រុងបាទទម្រង់រូបជ្រុងដោយសារនេះវែងអញ្ចឹងរំកិលបានទេបងប្អូនណានេះយើងប្រមូលបាននេះប្រមូលវាអស្ចារ្យខ្ញុំបរៀនកាត់បន្តិចណាដោយសារពេលដែលប្រមូលទៅវាត្រូវចំណាយពេលព្រោះទូរស័ព្ទបាទកុំព្យូទ័រវូតវូតប្រមូលហើយបងប្អូនអាចរំកិលចេញចូលបានហើយណាណាអូខេអ្នកដែលមានជំនាញអូខេឥឡូវចុច done ទៅបាទកុំឲ្យខាតពេលយូរបន្តទៀតបងប្អូនសូមដាក់រូបភាពតាបងប្អូនត្រូវកលែកមើលណាគេប្រាប់ឲ្យនេះគឺទំហំរូបហ្នឹងគឺ98 pixel ជារូបការ៉េបាទហើយទំហំហ្នឹងគឺក្រោម4មេកាបៃបាទអូខេដល់សារខ្ញុំចាក់តកោនកែអញ្ចឹងវាចាប់យកទៅការ៉េកដាទេហើយនេះជាទម្រង់របស់ channel header បាទឬក៏ banner អញ្ចឹងទំហំវាគឺ2048 x 1152បាទហើយទំហំ upload រហូតដល់6មេកាបៃអញ្ចឹងគឺយើង upload មកអញ្ចឹងចំណុចត្រង់នេះគឺយើងអាចយករូបភាពចឹងបានដោយសារទម្រង់រូបភាពនេះធំមែនតើបាទតែយើងថតទូរស័ព្ទដៃគឺទំហំធំហើយអញ្ចឹងយើងអាច upload ចូលមកបាទនេះវាចាប់ជាទម្រង់បែបនេះបងប្អូនណាបាទអញ្ចឹងចំណុចត្រង់ហ្នឹងក៏យើងត្រូវការ app ដើម្បី design ដែរបាទវាបង្ហាញ3ទម្រង់ទី1ទម្រង់ទូទួបាទទំនុំទូទួចេញបែបនេះឃើញណាបាទទំរងកុំព្យូទ័រគឺចេញទំហំកដាក់ខាងខាងនេះដែរប៉ុន្តែទំរងទូរស័ព្ទដៃគឺចេញតែប៉ុណ្្នេះទេបាទអញ្ចឹងចំណុចត្រង់ហ្នឹងបងប្អូនទៅតែប្រើ app ជំនួយដើម្បី design ទំហំបែបហ្នឹងបាទប្រើ app បន្ថែមណាបើសិនជាបងប្អូនប្រើទូរស័ព្ទដៃយើងត្រូវតែមាន app មួយដើម្បី design ពាក់ព័ន្ធនឹង header ជាមួយនឹង cover របស់យើងហ្នឹងអញ្ចឹងនេះគឺជាកលនិកាបង្ហាញបងប្អូននេះទេបាទយើងអាចកែប្រែនៅពេលក្រោយបានអញ្ចឹងអត់អីទេយើងចុច done បាទបងប្អូនចុច done មកបាទបន្ទាប់ពីបងប្អូននេះចុច done ហើយបងប្អូននេះណាដោយសាររូបមិញទំហំធំហើយវាកង់ជាមួយនឹងទូរស័ព្ទខ្ញុំអញ្ចឹងខ្ញុំអត់អាចបង្ហាញបានអញ្ចឹងនេះគឺជាដានយើងចុចដានហើយយើងចុច upload ខាងក្រោមទៀតគឺជាកន្លែងដាក់ដែលគេហៅថា subscriber បាទ subscriber ណាបាទអញ្ចឹងយើងចុចដានណាបាទអូខេ
ហើយ subscriber ហ្នឹងគឺខ្ញុំ recommend ឲ្យបងប្អូននេះចែក Chrome នេះបាទតាំងពីដើមដល់ចប់បាទអញ្ចឹងពាក់ព័ន្ធនឹងអានេះគឺត្រូវ design ទាំងអស់បងប្អូនណាត្រូវការ design ជាមួយនឹង app ផ្សេងបាទឬក៏យើងថតរូបមកប៉ុស្តិ៍មក upload ក៏បានដែរដោយសារមិញហ្នឹងអាស្រ័យអធិស្ឋានដោយសារវា error ជាមួយទូរស័ព្ទរបស់ខ្ញុំណាបើសិនជាទូរស័ព្ទបងប្អូនហើយអត់អីទេដោយសារខ្ញុំ install ច្រើនពេកអធិស្ឋានទាំងអស់គ្នាបាទបន្ទាប់ពីបងប្អូននេះដាក់បាក់រូបភាពខាងលើហើយហើយរូបភាព channel banner ហើយបងប្អូនគ្រាន់តែចុច public វាដំណើរការឲ្យបងប្អូនទាំងនេះដើម្បីឲ្យ channel របស់នេះកាន់តែស្រស់ស្អាតជាងមុនបាទបាទនេះជាការរៀបចំ channel បងប្អូនទាំងនេះហើយពាក់ព័ន្ធនឹងកន្លែងផ្សេងផ្សេងទៀតយើងនឹងបន្តមេរៀនក្រោយក្រោយទៀតព្រោះឥឡូវហ្នឹងបងប្អូនអត់ទាន់មានវីដេអូមានអីទេអញ្ចឹងនេះគ្រាន់តែជាការបង្ហាញមួយសម្រាប់បងប្អូនគ្នាបាទវីដេអូក្រោយខ្ញុំហូមបង្ហាញពាក់ព័ន្ធនឹងការ upload ជាមួយនឹងកម្មវិធីជ្រោមមួយទៀតបាទ